រដ្ឋបាលលោក Biden កំពុងព្យាយាមលៀងសម្អាតកិត្តិយសសហរដ្ឋអាមេរិកដែលកាលពីក្នុងអាណត្តិលោក Donald Trump បានចោទប្រកាន់ខ្លាំងសម្បំណះនៅក្នុងវិស័យបរិស្ថានប្រយុទ្ធប្រឆាំងនឹងការកើឡើងកម្ដៅផែនដីនេះលោក Biden បានបដោតអត្ថិភាពចងឲ្យអាមេរិកវិលត្រឡប់មកលើឆាកអន្តរជាតិខ្លាច់ជំរិដឹកនាំជាអ្នកបំជួយបដង្កំណត់និងបដោសន្តិសុខនៅក្នុងវិស័យនេះវិញក្នុងនាមជាអាមេរិកជាមហាអំណាចសេដ្ឋកិច្ចលំដាប់ទី1ទន្ទឹមនឹងនោះដែរពិភពលោក កំពុងស្ថិតនៅក្នុងដំណាក់កាលមួយដ៏លំបាកនេះពេលបច្ចុប្បន្ននេះដែលសារតែដំណិល័យធម្មពលឡើងថ្លៃថ្លៃសាំងថ្លៃក ्यास និងដំណិល័យចរន្តអកិសនីជាដើមឡើងថ្លៃខ្ពស់បង្កកាលំបាកដល់សេដ្ឋកិច្ចនិងការរីកចម្រើនរបស់ប្រជាជននៅក្នុងកិច្ចប្រជុំតាមប្រព័ន្ធ with our confront កាលពីថ្ងៃសុក្រមិញលោក Biden បានថ្លែងទៅកាន់ប្រាសដែងដំមរដ្ឋាភិបាលនៃប្រទេសចំនួន22ផ្សេងទៀតដែលមានវត្ថមានថាសង្គ្រាមឈ្លានពានដារូស៊ីបានធ្វើឡើងនៅអ៊ុយក្រែនបានបង្កឲ្យមានវិបត្តិនៃធមពលជាងនេះតិចទៀតក៏បានធ្វើឲ្យយើងឃើញនៅ ភាពប្រឈមគ្រោះថ្នាក់នៃសន្តិសុខធមពលរបស់ពិភពលោកយ៉ាងដែរព្រោះថាពិភពលោករំពឹងខ្លាំងលើធមពលប្រេងអន្តរជាតិរបស់រុស្ស៊ីដែលជាអ្នកនាំចំណេញลំដាប់ទី2រុស្ស៊ីយ៉ាងចំណុចស្អីនេះមកចੌងនិងដាក់សម្ពាធលើពិភពលោកដើម្បីមហិច្ឆតាភូមិសាស្ត្រនយោបាយរបស់ខ្លួនលោក Biden បានថ្លែងអំពាវនាវឲ្យប្រទេសទាំងអស់ដែលមានសេដ្ឋកិច្ចនាំមុខត្រូវរួមគ្នាពង្រឹងវិស័យធមពលស្អាតស្អំធមពលកកកើតឡើងវិញដើម្បីចូលរួម ការបញ្ថយការបញ្ចេញឧស្ម័នកាបូនដែលជាប្រភពធ្វើឲ្យផែនដីឡើងកម្ដៅមិនត្រឹមតែប៉ុណ្ណោះធមពលស្អាតគឺជាមធ្យោបាយឲ្យពិភពលោកយើងមានសន្តិសុខធមពលមិនរំពឹងតែទៅលើប្រេងឬក๊ាសរបស់ប្រទេសណាមួយលោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានថ្លែងថាធមពលដែលបានកកើតពី fossil មានដូចជាប្រេងក๊ាសនិងធ្យូងថ្មជាដើមនោះ គឺដែលមានន័យខ្លឹមសារនយោបាយនិងសេដ្ឋកិច្ចតទៅទៀតហើយសម្រាប់ថ្ងៃអនាគតគំរូសេដ្ឋកិច្ចដែលរំពឹងលើធម្មពលិកគឺវាហួសសម័យហើយបន្ទាប់ពីពិភពលោកយើងបានយល់បានដឹងថាវាបានបង្កផលវិបាកខ្លាំងមកលើអាកាសធាតុនិងអាយុជីវិតរបស់មនុស្សជាតិលោកអង់តូនីញ៉ូកូតារេសបានចောက်ថាក្រុមឧស្សាហកម្មធម្មពលិក fossil បានយកពិភពលោកយើងធ្វើជាចំណាត់ខ្មាំង มัน copy ក្រមឧស្សាហកម្មឆ្នាំជុទេដែលតៃតាអះអាងដោយកុហកថាខ្លួនគ្មានចំណេះទទួលខុសត្រូវនៅក្នុងវិបត្តិសុខភាពនិងអាការសធាតរបស់ពិភពលោកឡើយគំរូសេដ្ឋកិច្ចនិងហេរៃវិធម៌នៃពិភពលោកត្រូវបានក្រមឧស្សាហកម្មនេះ ដាក់សម្ពីតបោកបញ្ឆោតកេងប្រវាញ់ដូចជាកំបិទ្ធមកខ្ជួងនៅបំពង់កឲ្យពិភពលោកបន្តប្រោរប្រាសធ am ពុល fossil តទៅទៀតអ្វីដែលជាការព្រួយបារម្ភធំនៅពេលនេះគឺទីខ្លាចថាកម្មវត្ថុឈានទៅបំរិយធ am ពុលបៃតងដែលស្អាតស្អំមិនមិនចេញធ am ពុលពុលมันអាចសម្រាប់ទៅបានដែលសារតែដម្លៃធ am ពុល lang ថ្ងៃក្នុងពេលនេះ រដ្ឋាភិបាលប្រទេសមួយចំនួនបានមានការជំរុញញុះញង់ពីវិស័យឧស្សាហកម្មថ្មពុលបានងាកទៅបង្កើនការវិនិយោគលើវិស័យថ្មពុល fosil បូមប្រេងនិងជាយឹករ៉ែដីជុំថ្មចាស់ដំដើម្បីបំពេញតម្រូវការភ្លាមៗវាគឺជាដំណោះស្រាយដែលសំឡឹងមើលខឿនតែចង់ចំណោះឲ្យធ្វើឲ្យបាត់បង់ការយកចិត្តទុកដាក់លើអត្ថភាពនៃការអភិវឌ្ឍថ្មពុលបៃតងលោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានអំពាវនាវ ក្នុងនាមជាថ្នាក់ដឹកនាំទាំងនោះដែលជាអ្នកការពីអាយុជីវិតនិងអនាគតរបស់ប្រជាពលរដ្ឋគឺត្រូវតែរួមគ្នាបដិបិបត្តិសករាជនៃធម្មពល fossil ហើយបានបដិបិបត្តិសករាជធម្មពល fossil ហើយធ្វើបដិវត្តធម្មពលបៃតងវិញកម្លងពេលនេះតត្តភាពសេដ្ឋកិច្ចនៅក្របទីកន្លែងគឺប្រឈមជាមួយនឹងដំណ ্লাই ធម្មពលប្រេងឥន្ទនៈឡើងថ្លៃខ្លាំងដំណ ্লাই ថ្លៃខ្លាំងមែនទេ តែតម្រូវការនៅតែមានដែលសារតែมันអាចជាបានដូច្នេះហើយបានជាក្រុមហ៊ុនឧស្សាហកម្មធមពុល fossil យកលេសនេះជំរុញឲ្យបានតាមការផលិតឲបានច្រើនវិនិយោគបានច្រើនទៀតដើម្បីយកមកបង្ក្រប់តម្រូវការទីផ្សាររដ្ឋាភិបាលប្រទេសទាំងអស់នោះទូអាមេរិកក៏ដោយក៏កំពុងតែប្រឈមនឹងជ្រឹះដែលកាន់តែពិបាកដែលសារដំណ័យប្រេងឥន្ធនៈឡើងថ្លៃដែលធ្វើឲ្យប្រជាពលរដ្ឋតោវារិគុណ ថ្មពុលដែលបានកកើតពីប្រភពស្អាតស្អំនៅមិនទាន់ទូលំទូលាយមិនទាន់គ្រប់គ្រាន់ហាក់ដូចជាហើយបានជាមានការអំពាវនាវឱ្យប្រឹងប្រែងសម្រាប់វិនិយោគលើវិស័យថ្មពុលបៃតងដើម្បីផលិតចរន្តអតិសុនីចំនួនថ្មពុលហ្វូស៊ីលអ្វីៗអาศ័យលើភាពក្លាហាននៃការហ៊ានលះបង់របស់រដ្ឋាភិបាលនីមួយៗដោយមានការចូលរួមពីប្រជាពលរដ្ឋផងដែរកម្មវិធីសន្និសីទ COP27 នៅប្រទេសអេស៊ីបនៅខែវិច្ឆិកាខាងមុខនេះ ទើបជាឱកាសដ៏សំខាន់ដើម្បីបញ្បង្ហាញថាប្រទេសធំៗទាំងឡាយមានភាពក្លាហានកម្រិតណាក្នុងការកាត់បន្ថយបញ្ចេញឧស្ម័នផ្ទះកញ្ចក់យ៉ាណាកដោយមានដំណឹងវិជ្ជមានចុងក្រោយនៅថ្ងៃទី28ខែមិថុនានេះថារដ្ឋាភិបាលចិនបានប្រកាសថានឹងហាមឃាត់ក្រុមហ៊ុនវិនិយោគថ្មីៗក្នុងវិស័យឧស្សាហកម្មធុនធ្ងន់នៅតាមតំបន់មួយចំនួនដើម្បីកាត់បន្ថយការបំពុលបរិស្ថាននិងអាកាសធាតុ ធម្មពលប្រភេទថ្មីមានដូចជាធម្មពលដ ᱟ ដ ாய் ចំហាយទឹក biomass និងធម្មពលដ ᱟ ដ ாய் រស្មីប្រាអតិសជាដើមគឺជាអត្តវិភពនៃវិស័យធម្មពលរបស់ចិនបន្ទាប់ពីនេះចិនបានកំណត់កម្មវត្ថុថាពីពីនេះដល់ឆ្នាំ2030 50%នៃយានយន្តដែលលក់នៅលើទីផ្សារចិនគឺត្រូវតែយានយន្តដែលប្រើដ ᱟ ដ ாய் ធម្មពលប្រាអតិសប្រភេទថ្មីចំពោះអត្តបត្ត program នេះសំមាចតបនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា